សួស្តីបងបងទាំងអស់គ្នាចូលស្តុកថ្មីជាមួយនឹងគីបកូនក្មេងបងអើយចូលស្តុកតាំងពីប្រហែលជាខណ្ឌម្សិលបងដោយដែលប្អូនបានផុសជាមួយនឹង story ស្រាប់អញ្ចឹងណាគឺចូលភ្លាមគឺយើងធ្វើការផុសភ្លាមថ្ងៃនេះខ្ញុំបង្ហាញជាមួយនឹងវីដេអូពេញជូនបងបងមើលតែម្ដងថាបានចូលស្តុកជាមួយនឹងអីគេខ្លះបងកុំឃើញតែផ្ទាំងតែមួយណាតែបានផ្សេងផ្សេងគ្នាយើងមានជាមួយនឹង hoodie មួក hoodie កមួ hoodie កូនក្មេងយើងមានពីរប្រភេទជាមួយនឹងសាច់ស្ដើងដៃវែងខោជើងវែងជាមួយនឹងសាច់ស្ដើងដៃខ្លីខោជើងខ្លីពីម៉ូតកូនក្មេងនឹងដែរគឺសិសឹងតែចម្រោះមានរ៉ូបមានអៀមមានខោកបួយមានអាវលក្ខណៈអាវប៉ូឡូក្មេងអាវទៅត្រង់ក្មេងចម្រោះអញ្ចឹងណាបងអើយខែនេះត្រូវប៉ាន់ខ្លាំងមែនតែនហ្មងណាមួយមួយចាអស់បានពីឃ្លាំងមែនតើបងបងឃើញគឺឡើងប្រហោងកន្លែងមែនតើហ្មងក៏ហោងអស់ហ្មងគឺអត់មានអវ៉ាន់នៅសល់ទៀតទេបងគឺគាត់ភ្ញៀវភ្ញៀវគាត់អញ្ជូនតែឥឡូវយើងដាក់ជាមួយនឹងទូថ្មីជូនបងបងហ្មងណាបងបងអាចមកមើលដល់ទីតាំងបានហ្មងកាត់មើលក៏បានដែរសម្រាប់មួយមួយថ្មីអាចធ្វើការសួរព័ត៌មានសិនបានណាបងបងសួរសិនសុំសម្រាប់ចិត្តធ្វើការទិញខាងប្អូនក៏បានដែរបងដោយបងបងឃើញស្រាប់ហើយខាងឃ្លាំងហេតុអីបានជាចូលជាមួយនឹងកូនក្មេងច្រើនដោយសារតែខាងខ្ញុំគឺខ្ទុះជាមួយនឹងរឿងគីបកូនក្មេងនឹងតែម្ដងចូលមកអស់ចូលមកអស់គឺអត់ដែរនៅសល់ទេណាមួយមួយសម្រាប់មួយមួយដែលគាត់ទើបតែលក់ថ្មីឬបងបងធ្លាប់លក់អាវថ្មីចាបងអាចធ្វើការសួរព័ត៌មានសិនអំពី second hand ជាប្រភេទអាវជជុះក្បាលគីបនិងអាវថ្មីគឺអត់ដូចគ្នាទេចឹងខ្ញុំធ្វើការបញ្ជាក់ជូនក្នុងវីដេអូបងបងជួយតាមដានមើលសិនបងបងអាចមកដល់ទីតាំងមើលសិនបានបងបងអាចធ្វើការសាក់លបងលក់សិនក៏បានព្រោះភាគច្រើនបង90%ទៅហើយនៃភ្ញៀវដែលគាត់ធ្លាប់ទៅលក់បានថ្មីហែកថងបកថ្មីលក់មកលក់ second hand ពេលខ្លះគាត់អត់ចេះលក់ទេអញ្ចឹងបងបងធ្វើការលក់បងអាចធ្វើការសួរព័ត៌មានខ្ញុំសិនយើងប្រឹក្សាគ្នាសិនព្រោះបងបងពេលខ្លះគាត់លក់បានតែ VIP ណាវាស្អាតស្រាប់វាថ្មីច្រើន grade A គឺមធ្យមភាពម៉ាណាម៉ូមគ្រប់គីបទាំងអស់តម្លៃប៉ុន្មានក្រោយគឺតែមានក្បាលមានការ៉ាមានកតុយនេះហើយដែលគេហៅថាជាប្រភេទគីបបងមិនមែនបងកាត់ភពមកដោយទាំងថងថ្មីទេទាំងអស់ហើយណាខ្ញុំបញ្ជាក់ជូនក្នុងវីដេអូហើយបងហើយមិនមែនក៏ឃ្លាំងខ្ញុំនេះគ្រប់ឲ្យបានគីបទាំងអស់អ្នកណាក៏ដូចទៅអ្នកណាដែរបងតែដែលគាត់ធ្លាប់លក់ជាប្រភេទអាវជជូរក្បាលគីបទៅហើយគឺគាត់ដឹងពីអវ៉ាន់ហើយគាត់ដឹងការលក់ដែរអញ្ចឹងណាយើងមកខ្ញុំ recommend ឲ្យភ្ញៀវមុនធ្វើការលក់មិនថាភ្ញៀវថ្មីឬភ្ញៀវដែលគាត់លក់ជាប្រភេទខោអាវថ្មីសូម chat សួរខ្ញុំសិនណាអាចប្រឹក្សាគ្នាសិនក៏បានឬក៏មកដល់ទីតាំងមើលបានផ្ទាល់មើលផ្ទាល់បានហ្មងមុនសម្រេចចិត្តបងព្រោះអ្នកលក់នេះភាគច្រើនសួរឲ្យបងសួរតែម្ដងសួរច្រើនសួររហូតដល់ភ្ញៀវចង់ធុញណាដោយសារតែចង់ដាក់បានត្រូវជូនភ្ញៀវអត់ចង់ដាក់ខុសទេហើយគីបនេះដែរកុំឃើញផ្ទាំងដូចគ្នាបងមានច្រើនខ្ញុំបញ្ជាក់ដែរដែរអញ្ចឹងគឺមាន hoodie មួក hoodie កមួ hoodie មួកត្រូវប៉ាន់ណាកំងឥឡូវឥឡូវហ្នឹងមកណា។